តូចចង្កេះសឈឺនៅតិចតិច នៅតិចតិចទេណាអត់សូវធ្វើទុកខ្លាំង វាឈឺតិចតិច តិចតិច ចាស្ពឹកទៅជើងកំពុង ជើងស្ពឹកពីណាទៅទាំងសងខាងឬក៏មក តាម ចំហៀង នេះស្ពឹកណោះ ចា ធ្ងន់ណោះ ធ្ងន់ហ្មងចុះប្រាប់ពីនឹងអត់មានអីទេណាចង្កេះអង្គុយបានច្រើនទេហ្នឹង ចា ចា សម្រាប់បងប្អូនដែលមានបញ្ហាទៀបសរសៃចង្កេះមានទ្រនាប់ឌីសឆ្អឹងកងធ្វើទុកដល់ជើងដើរមិនបានអង្គុយមិនកើតគឺអាចមកព្យាបាលនៅកន្លែងលោកគ្រូពិសិដ្ឋស្រ័យសរសៃបានដែលមានអាសយដ្ឋានគឺនៅទល់មុខផ្សារហេលីផ្លូវ271ទាំងលេខ322អមសង្កាត់ទឹកខ្លាំងខណ្ឌផ្សារសុករាជធានីភ្នំពេញសម្រាប់បងប្អូនដែលចង់មកដល់ទីតាំងទីតាំងគឺនៅទល់មុខផ្សារហេលីផ្លូវ271ទាំងលេខ322អមចាសសូមអរគុណនិងសូមគោរពលា អត់យប់ឡើង នេះដូចអ៊ំណាអ៊ំគាត់យប់ឡើងទៀនចាប់ដូចគ្នា ជាអង្គឈឺឲ្យជើង